អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីតារាTikTok ទាំង 15 រូបនៅស្រុកខ្មែរយើងដែលទទួលបាន កម្មវិធីTikTok គឺជាវេទិកាប្រព័ន្ធផ្សព្វផ្សាយសង្គមដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់បង្កើតនិងចែករំលែកវីដេអូខ្លីៗជាមួយនឹងតន្ត្រីកម្រងនិងលក្ខណៈពិសេសជាច្រើនទៀតក្នុងរយៈពេលជិតបួនឆ្នាំTikTok បានឆ្លងកាត់ការជិះរទេះរអិលជុំវិញពិភពលោកបច្ចុប្បន្ននេះគេឃើញថាបណ្ដាញសង្គមTikTok កំពុងតែល្បីសុះសាយយ៉ាងខ្លាំងនៅទូទាំងពិភពលោករួមទាំងនៅក្នុងប្រទេសកម្ពុជាផងដែរ ក្នុងនោះឃើញថាភាគច្រើននៃអ្នកលេងTikTok គឺជាមិត្តមិនយុវវ័យអ្នកសិល្បៈនិងអ្នករកស៊ីលក់ដូរតាមប្រព័ន្ធអនឡាញផ្សេងៗហើយរាល់ពេលដែលពួកគេបង្ហោះវីដេអូដែលប្លែកៗទាក់ទាញពិសេសបែបកំប្លែងម្ដងៗគឺទទួលបានការចាប់អារម្មណ៍មានអ្នកចុចឡាយនិងហ្វូឡូរហូតដល់រាប់សិបម៉ឺនអ្នកឯណោះតោះកុំអោយខាតពេលយូរ ចង់ដឹងថាតើតារាTikTok ទាំង16នាក់ខ្លះដែលមានអ្នក follower ច្រើនជាងគេនាពេល follower 2.8 លានអ្នកទី5ប្រវ័នខេអេចិត្តល្អ follower 2.7 លានអ្នកទី6ស្រីអូន follower 2.6 លានអ្នកទី7ម៉ៃហូមែន follower 2.6 លានអ្នកទី8តនច័ន្ទសីមា follower 2.2 លានអ្នក ទី 9 Emma follower 1.7 លានអ្នកនិងទី 10 ចុងក្រោយ DTCC official KN follower 1.5 លានអ្នកចា៎នេះគឺជាចំនួនតារា TikTok ដែលល្បីៗខ្លាំងនៅក្នុងបណ្ដាញសង្គម TikTok មានអ្នក follow លើសពី 1 លានអ្នកក្នុងនោះដែរសុទ្ធតែល្បីៗខ្លាំងអ្នកណាក៏ស្គាល់ដែរឲ្យតែប្រើប្រាស់បណ្ដាញសង្គម TikTok តើអ្នកណាជា idol របស់អស់លោកអ្នកសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា